យជារស៊ីតាមដែរបាទនេះលោកតំណាងកំពុងតែមើលដៃគូត្រូវជួបគ្នាបាទនៅវៀតណាមបាទលក្ខណៈ Kickboxing មើលយ៉ាងម៉េចដែរតំណាងឃើញសមត្ថភាពដៃគូហើយនៅឃើញបងឃើញហើយមើលចិត្តចាប់ទឹក3ហ៎បងចិត្ត3ចាប់ទឹកគាត់ល្អគាត់ស៊ូបងស៊ូណាស់បាទបងទីប្រភេទកីឡាករវាយយ៉ាងម៉េចដែរគាត់ដកបុកបងដកបុកតានបាទបាទបងតាមដានវីដេអូតាមដានព័ត៌មានមួយចំនួនគេថាឡងសំណាងប្របាក់នៅការវាយ Kickboxing យ៉ាងម៉េចដែរទៅពេលការវាយ Kickboxing នេះជាលើកដំបូងគេយកធ្លាប់វាយដែរពីមុនមកកាលពីមុនធ្លាប់វាយឲ្យជើងឯថ្នាក់ជាតិ Kickboxing ម្ដងហើយបងគាត់បាន3ដងមក3ដងដែរណាបាទបាទអញ្ចឹងសម្រាប់លក្ខណៈ Kickboxing នេះយើងបានសិក្សាពីរូបមន្តគេហើយណាតាគឺវាយយ៉ាងម៉េចដែរមានជង្គង់មានទាត់មានអីយ៉ាងម៉េចដែរមានបងមានជង្គង់ចាប់បានមកជង្គង់បងហើយគេលេងបែបធម្មតាវិញបាទហើយនឹងទាត់តែនិយាយនោះគឺបាត់តកែងណាបាទបាត់តកែងបងបាត់តកែងហើយនឹងអោបយូបាទអោបយូបាទអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនដែរបងប្អូនគាត់ថាគាត់គេថា Kickboxing នោះគឺតតតែបាយដៃចាបាទហើយខ្ញុំបាទសំណាងគិតថាយ៉ាងម៉េចដែរបាទទៅពេលយើងទទួលការវាយ Kickboxing ហ្នឹងយើងពេញចិត្តក្នុងការទទួលដែរឬក៏យើងចង់សាក់ដែរទេឬក៏យើងគិតថាគេតាក់ទងមកហើយសម្រាប់ខ្ញុំចង់សាក់ខ្ញុំចង់វាយណាមួយវាមិនខុសអីពីគុណខ្មែរទេបងបាទ Kickboxing វាយដូចទីគ្នាខុសថាតែមិនប្រើកែងមិនអោយអោបយូទេប៉ុណ្ណឹងឯងបងពួកអីយើងវាយដូចគ្នាទាំងអស់បាទបាទបងបាទអញ្ចឹងបងប្អូនខ្លះថាសំណាងអីចូលចិត្តចូលអោបបាយជង្គង់អញ្ចឹងយើងអាចកែរបៀបមកការវាយ Kickboxing បានធម្មតាដែរទេឬក៏យើងគិតថាអាចនឹងធ្លាប់ដែរធ្លាប់ចូលចាប់ចឹងដែរនិយាយទៅមួយរយៈចុងក្រោយនេះគឺខ្ញុំតាំងឡើងប្រកួតតាំងហ្វឹកហាត់គឺបដូរទម្រង់បងបាទបាទដោយសារតែឥឡូវអត់ទៅឡាំច្រើនបងបាទសត្វប្រើវាយបច្ចេកទេសវាយប្រយោលច្រើនជាងមុនហេតុនេះទើបខ្ញុំសម្រេចចិត្តវាយ Kickboxing បាទបាទហើយមើលទៅគិតថាពិបាកទេឬយើងគិតថាมันជាបញ្ហាទេសម្រាប់យើងសម្រាប់ខ្ញុំត្រៀមបានកន្លះខែបងហ្វឹកហាត់ Kickboxing នឹងបាទប៉ុន្តែយើងហាត់បានល្អតែជាស្ដែងការប្រកួតនៅសង្វៀនមិនទាន់ដឹងថាយើងអាចធ្វើបានដល់កម្រិតណាអញ្ចឹងបងបាទយើងមើលតាមដានវីដេអូគេហ្នឹងគេគិតថាគឺកម្រិតខ្ពស់ដែរឬក៏យើងមើលថាល្មមដែរទេខាងកូរ៉េគាត់ល្អគូសំដែរបងគាត់ល្អដៃបងបាទដៃគាត់មើលទៅចេញទៅធ្ងន់ធ្ងន់បងបាទវាយនេះគីឡូប្រហែលដែរហើយយើងដឹងពីវាយ3ទឹកឬក៏ប្រហែលដែរគីឡូ65បងវាយ3ទឹកបង3ទឹកមកនៅវៀតណាមណាបាទបងបាទហើយយើងត្រៀមអញ្ចឹងបាទយើងទទួលដំណឹងបានយូរដែរសម្រាប់ការត្រៀម Kickboxing ហ្នឹងត្រៀមមួយខែបងអូបាទគេប្រាប់ដំណឹងមកមួយខែអញ្ចឹងយើងទទួលដឹងថាគេរៀបឲ្យយើងវាយ Kickboxing តែម្ដងបាទយើងត្រៀមលក្ខណៈវាយ Kickboxing បាទបាទប្រមូតប្រាប់ថា Kickboxing មកបាទបាទអញ្ចឹងសម្រាប់បងងលឹកទឹកចិត្តឲ្យកីឡាករយើងសិក្សានឹងប្រកួត Kickboxing នេះបានច្រើនព្រោះតែយើងបើមើលទៅ65នេះมันមាននរណាច្រើនទេវាយ Kickboxing នេះបាទបងប្អូនខ្លះថាអូបាទកីឡាករអោបឡើយតែសំខាន់នៅលើភាពច្នៃប្រឌិតរបស់យើងនៅលើទីលានណានៅលើសង្វៀនហ្នឹងបាទបាទបងបាទអូដល់ឡាញ់តរាងបាល់ច្រឡំទីលានអញ្ចឹង65នេះមានតែមេឃាមានផលសុខភ័ណ្ឌអីហ្នឹងតែបាទដល់ចត្រាលូនបញ្ញាបាទអញ្ចឹងថាវាយ Kickboxing បានតែសំខាន់នៅនឹងយើងសាកទៅណាយើងធ្លាប់វាយ3ដងដែរយ៉ាងម៉េចដែរការវាយ3ដងយើងស្រួលវាយដែរតែ Kickboxing នេះកាលនោះចាញ់ប្រាច់ព្រាត់ជាមួយលនបញ្ញាបងអូតែមិនចាញ់ដាច់ភឹងគេថាវាយទៅវាយមកពងល្អមើលបាទតែនោះយើង Kickboxing យើងពាក់ប្រដាប់ការពារមុខណាពាក់ខ្មងក្នុងមុខបាទ
តែបាយនេះគឺយើងអត់មានពាក្យអីទេអត់មានពាក្យអីបងធម្មតាអញ្ចឹងសម្រាប់ការប្រគួតនេះមិត្តភាពធម្មតាឬមានដើមពៀនដើម9អីធំដែរមិត្តភាពបងបាយយើងគ្រងនឹងចេញទៅថ្ងៃណាដែរអឺចេញនៅស្អែកស្អែកប្រហែលជាពេលរសៀលអត់ដឹងច្បាស់ថាម៉ោងម៉ានហើយបងអញ្ចឹងមានអ្វីនិយាយទៅកាន់អ្នកគ្រប់ត្រសម្រាប់ការប្រកួត Kickboxing របស់យើងនៅថាបើថាក្នុងស្រុកយើងធ្លាប់វាយដែរតែក្រៅស្រុកយើងលើកដំបូងដែរបាទសម្រាប់ខ្ញុំគឺសូមប្រាប់ញ៉ាំទៅពុកម៉ែបងប្អូនបាទអឺកុំអាលគិតថាខ្ញុំធ្វើមិនបានល្អព្រោះអីយើងមិនទាន់ឡើងប្រកួតទេចាំចេះស្ដែងការប្រកួតឲ្យឃើញសិនបាទបាទឲ្យចប់សិនខ្ញុំយើងនិយាយបងព្រោះអីយើងចង់ដូរការប្រកួតដែរបងយើងចង់ទៅ Kickboxingខ្លះយ៉ាងតែគុណខ្មែរខ្លះចឹងទៅបងគាត់អត់អីខ្លះបងព្រោះអីក្បាច់គុណវាប្រហាក់ផែលគ្នាបាទពេលចឹងយើងចង់ឲ្យដូរខ្លះចឹងបាទបាទបាទហ្នឹងហើយបងគ្រប់ត្របាទខ្ញុំឲ្យខ្លាក៏យើងថាអើគេថាចូលវាយអោបជង្គង់អោបដាក់ជង្គង់ហ្នឹងបាទយើងទៅវាយ Kickboxing យើងចេះឆ្នៃប្រដិទ្ធខ្លួនឯងហ្នឹងបាទខាងយើងរកទីផ្សារនៅក្រៅប្រទេសបានច្រើនទៀតអរគុណច្រើនទុកចូលយើងអរគុណបងអរគុណ